ត្រីយក្សធំមួយក្បាលបានបង្ហាញខ្លួននៅក្នុងសមុទ្រខ្មែរធ្វើឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីពួកគេស្គាល់ច្បាស់ថាត្រីយក្សនេះជាប្រភេទត្រីឆ្លូតហើយបានហែលតាមលេងជាមួយនឹងបាទហើយបានហែលលេងជាមួយនឹងគ្នានោះនឹងបានថតរូបជាមួយនឹងគ្នាផងដែរប្រពន្ធពីសហគមន៍នេសាទនិងប្រជាពលរដ្ឋស៊ីដឹកភ្ញៀវទេសចរមុជមើលផ្កាថ្មនៅតំបន់នោះបានឃើញត្រីយក្សនេះដំបូងពួកគេមានការភ្ញាក់ផ្អើលភ័យស្មានថាជាត្រីឆ្លាមកំណាចប៉ុន្តែពេលទៅដល់វាបានបង្ហាញខ្លួនច្បាស់ភ្ញៀវទេសចរដែលជិះទូកមុជមើលផ្កាថ្មស្មៅសមុទ្រនៅទីនោះស្គាល់ថាជាត្រីស្លូតគឺត្រីបាឡែនក៏បានធ្វើឲ្យពួកគាត់មានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយខ្លះក៏បានអុំទូកនិងខ្លះទៀតបោទូកទៅតាមមើលត្រីនោះផងដែរទន្ទឹមទៅនេះលោកនេនចម្រើនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រះសីហនុបានប្រាប់ឲ្យដឹងថាបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាសហនេសាទនៅតំបន់នោះគាត់ក៏បានប្រាប់ទៅសហគមន៍និងប្រជានេសាទទាំងអស់គឺហាមនេសាទនិងយាយីទៅលើត្រីបាឡែននេះដាច់ខាតព្រោះជាប្រភេទត្រីកម្រនិងស្លូតបូតណាស់ដែលច្បាប់ហាមឃាត់មិនឲ្យមានការនេសាទឬក៏ចាប់នោះឡើយលោកបានឲ្យប្រជាសហគមន៍នេសាទតាមដានមើលនឹងការពីត្រីជាក់នេះឲ្យល្អទុកសម្រាប់ជីវទេសចរជាតិនិងអន្តរជាតិផងដែរបាទអញ្ចឹងនេះអាចនិយាយបានថាជាសមិទ្ធផលមួយទៀតដែលអញ្ញាធោនៅក្នុងខេត្តព្រះសីហនុទទួលបានតាមរយៈការបង្ហាញខ្លួនរបស់ត្រីបាឡែនជាក់ប្រភេទត្រីស្លូតដែលជាប្រភេទត្រីកម្រមួយផងដែរឥឡូវនេះគឺបានបង្ហាញខ្លួននៅក្នុងសមុទ្រនៃព្រះរាជាណាចក្រកម្ពុជាបាទជាការពិតណាស់ការបង្ហាញខ្លួននេះគឺជាការតាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិបន្ថែមទៀតមកទស្សនានៅក្នុងទឹកដីនៃខេត្តព្រះសីហនុហើយសូមប្រជានិស្សិតទាំងឡាយជាពិសេសគឺបងប្អូនទេសចរជាតិអន្តរជាតិទាំងអស់សូមចូលរួមថែរក្សានិងការពារជាពិសេសគឺចូលរួមអភិរក្សនៃត្រីដោះកម្រនេះនៅក្នុងសមុទ្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងផងដែរទស្សនិកជនជើងបញ្ចប់នៅករណីនេះត្រឹមតែប៉ុណ្ណេះ